មួយថ្ងៃមុនអូសមើលទូរស័ព្ទឃើញគេធ្វើអំបិលម្រេចជីពងទាគោនោះតំណងដល់ថ្ងៃនេះមករៀនធ្វើគេដែរមើលដំបូងខ្ញុំដាក់ខ្ទឹមសមួយមើមស្លឹកជីពងទាគោនេះ100ក្រាមហើយនឹងទឹក100 ml ដាក់ចូលម៉ាស៊ីនក្រឡុកកិនវាឲ្យម៉ត់មកដាក់អំបិល200ក្រាមឆាវារៀងស្ងួតតិចមកបន្ទាប់មកយើងចាក់អាទឹកជីពងទាកូនយើងនឹងចូលខ្ញុំប្រើភ្លើងតិចតិចទេណាបងប្អូនលីងវារហូតតទៅវាខាស់ទឹកអស់តទៅវាស្ងួតរើងហ្មងណាខ្ញុំលីងអំបិលនេះប្រហែលជាកន្លះម៉ោងបានស្ងួតណាបងប្អូននិយាយពីថាក្លិនជីពងទាកូនឈ្ងុយមែនទែនពេលដែលអំបិលយើងវាឡើងស្ងួតវាឡើងដុំតូចតូចទេបងប្អូនពេលហ្នឹងខ្ញុំយកអាវែកហ្នឹងអាសកត់សកត់វាបំបែកវាមកដើម្បីវាឡើងម៉ត់មកវិញបើបងប្អូនអត់ចង់សកត់ដូចខ្ញុំទេបងប្អូនដាក់ត្បាល់បុកវាក៏បានដែរពេលដែលអំបិលម៉ត់តាមដែលយើងចង់បានហើយយើងចាប់ផ្ដើមដាក់ម្សៅស៊ុប3ស្លាបព្រាបាយប៊ីចេងកន្លះស្លាបព្រាបាយហើយនិងម្រេច2ស្លាបព្រាបាយបន្ទាប់មកកូរឲ្យលីងឲ្យវាស្ងួតល្អម្ដងទៀតពេលដែលមើលទៅឃើញថាស្ងួតល្អហើយខ្ញុំលើកវាចេញពីភ្លើងហើយទុកវាឲ្យត្រជាក់បន្ទាប់មកខ្ញុំដាក់ស្ករស2ស្លាបព្រាបាយកូរវាឲ្យសព្វល្អបន្ទាប់មកភ្លក់មើលណាបងប្អូនថារសជាតិនឹងត្រូវចិត្តអត់បើខ្វះខាតរសជាតិអីយើងថែមតាមនឹងទៅពេលដែលដួសញ៉ាំយើងច្របាច់តែក្រូចឆ្មាដាក់ម្ទេសខ្ទឹមជ្រក់បន្តិចទៅគឺថាឆ្ងាញ់ហ្មងណាបងប្អូន។